ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូននិងជាទូទៅទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសូមជូនពរជ័យនិស្សិតខ្មែរដ៏ឆ្នើមហុងគិរិនមានបំណងទៅចូលរួមការប្រកួតសមត្ថភាពនៃការចងចាំលំដាប់ថ្នាក់ពិភពលោកនៅប្រទេសបាទនៅប្រទេសណាដែរតើបាទបាទថ្ងៃអង្គារ5កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី3ខែកញ្ញាឆ្នាំ2019នៅទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទផលបានទទួលជួបសំណេះសំណាលជាមួយនឹងនិស្សិតឆ្នើមហុងគិរិនជានិស្សិតកម្ពុជាដែលទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសថៃនឹងមានសមត្ថភាពពិសេសបាទផ្នែកការចងចាំបានល្អបាទពេលថ្មីៗនេះនិស្សិតឆ្នើមហុងគិរិនបានបង្ហាញអំពីសមត្ថភាពនិងទេពកោសល្យបាទនៃការចងចាំរបស់ខ្លួននៅក្នុងកម្មវិធីបញ្ចេញសមត្ថភាពរបស់ទូរទស្សន៍ថៃ Super 100ដែលទទួលបាននៅការកោតសរសើរនិងគាំទ្រយ៉ាងខ្លាំងពីគណៈកម្មាធិការក៏ដូចជាមហាជនជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទហើយត្រូវបានមហាជនទូទៅបាទប្រសិទ្ធនាមនិស្សិតហុងគិរិនថាជាអច្ឆរិយៈកម្ពុជាគិរិនទៀតផងបាទឥឡូវបើយើងទៅតាមរយៈគណនី Facebook page របស់លោកផាញ់វណ្ណៈបាទដែលមានការលើកឡើងនៅលើទំព័រ Facebook របស់ខ្លួនដែលមានខ្លឹមសាររៀបរាប់ទាំងស្រុងយ៉ាងដូចនេះថានិស្សិតហុងគិរិនបានឲ្យដឹងនៅរសៀលថ្ងៃនេះថាលោកមានបំណងទៅចូលរួមការប្រកួតសមត្ថភាពនៃការចងចាំលំដាប់ថ្នាក់ពិភពលោកដែលនឹងប្រព្រឹត្តទៅនៅខែធ្នូខាងមុខនៅប្រទេសចិនបាទអញ្ចឹងបាទគាត់មានបំណងបាទទៅប្រកួតនៅប្រទេសចិនបន្តទៀតបាទក្នុងគោលបំណងបង្ហាញសមត្ថភាពកូនខ្មែរនិងទង់ជាតិខ្មែរនៅក្នុងការប្រកួតប្រជែងលំដាប់ថ្នាក់ពិភពលោកនេះការថ្លែងរបស់និស្សិតហុងគិរិនបានធ្វើឡើងនៅរសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2019ក្នុងឱកាសលោកចូលរួមឯកឧត្តមក្នុងឱកាសដែលលោកចូលជួបឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលនៅទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូនបាទទឹកជាល្អមែនទែនបាទបើសិនជាបាទហុងគិរិននេះបានឈ្នះបាទនៅការប្រកួតលំដាប់ពិភពលោកនៅប្រទេសចិនទៀតបាទគឺថាល្បីល្បាញមែនទែនហើយបាទគឺកូនខ្មែរយើងបាទអញ្ចឹងសូមជូនពរឲ្យបាទអូនទទួលបាននៅជោគជ័យនៅការប្រកួតនៅប្រទេសចិនថែមទៀតបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel YouTube របស់ខ្ញុំបាទផងដែរសូមអរគុណសូមជម្រាបលា